បងទាំងឡានមកយាយហាពោះ4ខែណាបាត់ឆឹងលុយថាផ្ញើឲ្យប្រណិតពោះខ្ញុំមានលុយណាទៅប្រណិតពោះហាមិនបានទូរស័ព្ទតែចោល នេះចោះពេលមកអុយមកទាំង2ទាំង3ហ្នឹងហ៎ តាំងពីទាំង3ចឹងបានន័យថាម៉េចម្នាក់ស្រីណាគេខ្ញុំប្រពន្ធគាត់ហើយយើងណាគេខ្ញុំប្រពន្ធគាត់ដែរណែពោះឲ្យតងន់ដាក់4 5ខែខ្ញុំប្រពន្ធមកកងឡានខ្ញុំប្រពន្ធបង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 កងឡានបងកងឡានប្រេកខ្ញុំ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 ណែប្រេកខ្ញុំ អាណាប្រពន្ធអាណាឯងប្រកាន់ហ្នឹងហាណែខ្ញុំណែបើប្រពន្ធស្រាប់ច្បាប់មានចាក់តាក់ស៊ីបធំត្រូវ ចាំចាស់តាស៊ីបលនេះនៅក្នុងកាប៊ីនឡានចាំតែមានតាស៊ីបលណានៅក្រោមឡាន អូមួយរយៈហ្នឹងដូចធំខេតខេតដល់កយណាមើលទៅខេតឲ្យមិនសូវសូត្រមកផ្ទះវិញផងកុំនៅតែកន្លែងបេនឡានហ្នឹងពេកឲ្យចាក់ឲ្យប្រពន្ធឲ្យកូននៅផ្ទះខ្លះផងមើល តែបងទៅវិញបងមកវិញបងចូលផ្ទះអូនណាដូចតែរកដងហ្នឹងអូន អូដូចតែរកដងស្អីមួយខែទល់មួយខែនៅតែបេនឡានហ្នឹងមិនដែលទៅរកផ្ទះបើប្រពន្ធរកកូនមិនទេ បងថ្ងៃយើងធ្វើការដើម្បីយកលុយអីចាំពុនកូនអូនណា អញចាំពុនកូនអត់ភ្លេចពុនកូនអស់ហើយហ្នឹងបើនៅតែកន្លែងបេនឡានបេនឡានហ្នឹងទៅទឹកខេតទឹកខេតរាប់ខែហ្នឹងទៅ ចុះធ្វើម៉េចបើការងារត្រូវវឹងវឹងត្រូវចុះខេតចុះខេតអាហ្នឹងទូនីតិយើងតកងឡានគឺអញ្ចឹងឯងអូនណា មើលទៅខេតដឹងទៅខេតការងារដឹងការងារអត់មានឆ្វេងឆ្វាចទេណា ឆ្វេងឆ្វាច់ណាអូនណា អេមិនដឹងនៅផង បាក់បីមិនមិនអូនឯងទៅជាមួយបងហ្មងទៅអូន អូយទៅបានខ្ញុំទៅហើយជប់នៅផ្ទះមើលកូននេះឲ្យតែបងឯងស្មោះត្រង់មួយប្រពន្ធមួយកូនទៅមិនបាច់ចាំខ្ញុំនិយាយបញ្ជាក់ច្រើនទេ ហេអូនអើយតកងឡានណាមិនដឹងទេតកងឡានបងដឹងតែស្មោះស្ម័គ្រមួយប្រពន្ធកូនឯងអូនណាចេះទៅលួចមានស្រីមកពីណា អីមិនទុកចិត្តដែរហ្នឹងណាអាប្តីតកង់ឡានខូចខូចណាទៅណាស្អីហ្នឹង អេអូនតកងឡានគេផ្សេងតកងឡានបងសឹងអូនមិនចេះតែដៀដៀណាអូនកុំតែដៀផ្ដេផ្ដាស់ផ្ដេផ្ដាស់ចឹងអូនណា ហើយនេះបាយទឹកឯងប្រពន្ធឯងវិចឲ្យនេះអូយមកមិនចេះយកបាយយកទឹកមកទេតប្រពន្ធយកឲ្យ វាភ្លេចហ្នឹងអូនណាលឿនលឿនពេកហ៎ប្រយ័ត្នទឹកខែល្ងាចហ្នឹងផង ហើយនេះប្រពន្ធនេះដាក់មួយភេសជ្ជៈពើកម្លាំងដាស់ឲ្យបងឯងនេះ ហ្នឹង ភេសជ្ជៈពើកម្លាំងដាស់ហ្នឹងជំនួយច្រើនណាស់បងជំនួយក្នុងការបើកបរឲ្យបងឯងបានលឿនជាងគេក្នុងពេលដែលបងឯងងុយដេកនឹងត្រូវការស្មារតីក្នុងការបើកបរបងហើយសំខាន់ណាស់ជួយប្រសាទជាតិស្រវឹងហើយនឹងផ្សំពីយិនសិនកម្រទៀតផ្ដល់ឲ្យបងឯងនៅថាមពលភ្លាមភ្លាមហ្មងនៅពេលដែលបងឯងអស់កម្លាំងត្រូវការស្មារតីណា មកដាក់មួយសិនមើល ហើយបងឯងមានដឹងអត់ហ្នឹង ដឹងមិន ឥឡូវក្នុងមួយខែភេសជ្ជៈពើកម្លាំងដាស់ដែលស្មើនឹង 8H ណាបានដាក់រង្វាន់888ដុល្លាររហូតដល់300រង្វាន់ណាបង អី300រង្វាន់ ហ្នឹងហើយក៏ទៅមួយថ្ងៃគឺ10រង្វាន់ហ្នឹង ស្មើនឹង10រង្វាន់ ហ្នឹងហើយហើយរង្វាន់ធំគេដឹងប៉ុន្មានអត់ ម៉ាន 8888ដុល្លារ 8888ដុល្លារ ហ្នឹងហើយ អីរង្វាន់ច្រើនទៀតណា អូយរង្វាន់ច្រើនណាស់ចឹងបានអូននេះអាសាទិញជាមួយភេសជ្ជៈពើកម្លាំងដែរបងដោយសារតែបងនឹងអាសាណបាក់ឡានបាក់អីទៅខេត តខែទៅអីមួយគេហ្នឹងណាតែបងមានអារម្មណ៍ដាក់ទៅរៀងរៀងស្វាងអូនស្វាង អូយដាក់ទៅស្វាងរហ័សជាងគេហ្មងបង ស្វាងមួយគេណា ហ្នឹងហើយ អីអូនឯងយល់ចិត្តប្តីហ្មង ប្តីមិនយល់ចិត្តម៉េចតែណាតែប្តីហ្នឹងតាខូចដល់ហើយ ទិញអិនអិនទិញទិញឲ្យច្រើនមកដាក់ក្នុងឡានបងដាក់ក្នុងកាប៊ីនកាប៊ីន ហើយមើលពុនទៅផ្ទះវិញណា ប្រទេសហា នឹងចុះខែចុះអីផងមើលរកសម្រាប់សិនទៅដាក់មួយសលេតពីរសលេតសិនណាលើនៅបង អត់អីអីទៅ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 មកបងរៀបចំមើលនេះមើលសាំងមើលប្រេងមើលអីនេះមើល មើលស្លោស្លន់ស្លោមកខែតបាយទឹកក៏មិនចេះយកមកឲ្យប្រពន្ធយកមកឲ្យយ៉ាប់ហ៎បងឯងអូនទៅណា ហ្នឹងហើយហ្នឹងហើយហ្នឹងហើយអូន សុខសប្បាយតាមផ្លូវលើនៅ ហ្នឹងហើយ ហើយមកមកពីខែជើងហ្នឹងណាអូនទៅហៅប្រពន្ធកូននៅផ្ទះខ្លះផងលោកឯងលោកទៅប្រពន្ធកូននោះដេកចោលចាំរាប់ខែ អើកុំនិយាយច្រើនពេកអូនភ័យភ័យដល់អូនណាខ្លាចតែបងមានស្រីហ្មង អីទៅទៅអាតកង់ឡានខូចខូចសងអីហ្នឹង អីឌីទៀតអញ ទៅហើយ ទៅទៅអីមកមកឌីហ្មងតកងឡានផ្សេងគេមិនដឹងទេតកងឡានឯងដឹងថាវាខូចខូចដែរហ្នឹងទៅ ពូឆប់ពូឆប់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 ដល់ហើយពូចូលហើយដល់ហើយចាប់ហ្មងអាប្តីហ្នឹងណាតែក៏មិនចូលអីក៏មិនចូលអាឯងនេះចង់គ្រប់ខែទុកឯងចោលឯងត្រូវការបានប្តីមើលថែមអីពូអើយអរគុណច្រើនហើយដកបែនប្តីខ្ញុំអីពូចាចាពូដឹងអើយដឹងនៅណានៅណីអត់អើបើតង់ឡានចាញ់មកបើតង់ឡានចាញ់មក អូយដឹងនៅណានៅណីទេមកឯងឡើង8ខែជាងហ្នឹងហើយមកទុកឯងចោលនេះហើយដឹងនៅណាចេះទុកឯងទៅចោលដំណែឯងទៅកើតដេកធ្វើងើយណាអើមកទុកឡើងងើបឡើងងើបឡើងហើយមកទុកខ្ញុំចោលចឹងហ៎មកចង់ឲ្យទទួលខុសត្រូវមែនតាំងពីដឹងឯងមានពោះមានពងមកលែងតែដៃចូលដែរតែទុកក៏ប្លុកឯងចោលទៀតលុយកាក់ក៏មិនតែផ្ញើឲ្យដែរជីហួសមកហួសមកចង់ទទួលខុសត្រូវមែន អូយអូនអូនឯងស្ដាប់បងសិនអូនឯងឡើងមកទៅស្អីហ៎ អីឡើងមកធ្វើអីមិនណែមិនមិននៅជាមួយនេះឆឹកគ្រប់ខែមកទាំងព្រៃវែង អីនៅជាមួយអត់កើតទេអូនអូនឯងចុះទៅស្រុកវិញទៅនៅអត់កើតទេ ចឹងណាតកង់ឡានបើដឹងចរិតយើងចឹងខ្ញុំមិនយកយើងទេខ្ញុំយកបងស៊ីអោបងកង់3បងសំណងចរិតល្អជាង បងតក្លានមកយាយហាពោះ4ខែណាបាត់ឆឹងលុយថាផ្ញើឲ្យប្រណិតពោះខ្ញុំមានលុយណាទៅប្រណិតពោះហាមិនបានទូរស័ព្ទតែចោល ចាស់ពេលមកអីមកទាំង2ទាំង3ហ្នឹងហ៎ តាំងពីទាំង3ចង់បានន័យថាម៉េចម្នាក់ស្រីណាគេ ចាំប្រពន្ធគាត់ហើយយើងណាគេ ខ្ញុំក៏ប្រពន្ធគាត់ដែរណែពោះឲ្យតងន់ដាក់4 5ខែ ចាំប្រពន្ធបងកង់ឡាន ខ្ញុំប្រពន្ធបងតកងឡាន ចាំប្រពន្ធបងកង់ឡាន ខ្ញុំប្រពន្ធបងកងឡាន ចាំប្រពន្ធបងកង់ឡាន ខ្ញុំប្រពន្ធបងកងឡាន បងកង់ឡានប្រេកខ្ញុំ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  ប្រដៃខ្ញុំ ប្រេកខ្ញុំប្រេកខ្ញុំប្រេកខ្ញុំ ណែអាណាប្រពន្ធអាណាឯងប្រកហ្នឹងហាណែខ្ញុំអ្នកប្រពន្ធស្រាប់ច្បាប់មានចាក់តាក់សិបត្រឹមត្រូវ ចាំចាំតាក់ស៊ីបលនេះនៅក្នុងកាប៊ីនឡាន ខ្ញុំក៏មានអតាសិបដែរនៅព្រមឡាន អូយចឹងតើអាប្តីតកង់ឡាននេះអញ្ចឹងមែនទៅទៅណាចូលទៅហ្នឹងហាចឹងតើបានមករយៈនេះចុះខាត់ញឹកណាស់ហាហើយមីអូនឯងក៏ចឹងដែរមកពីណាហ្នឹងហាហើយពោះហ្នឹងប្រហែលខែហើយ ខ្ញុំមកព្រៃវែងចែពោះខ្ញុំ9ខែហើយ ខ្ញុំមកពីកំពង់សោមចែពោះ4 5ខែណាអត់មានលុយផ្ញើមកទេបាត់ឆឹង ចែអើយខ្ញុំមិនចង់មករកទេប៉ុន្តែខ្ញុំមានពោះមានពងហើយសន្យាថាគាត់នឹងទទួលខុសត្រូវខ្ញុំមានទទួលខុសត្រូវណាក៏លឺខ្ញុំមានកូនលេងបិទលេខទូរស័ព្ទប្លុកខ្ញុំចោលអស់លេង អូយហើយណែណែអូនមិនមិនអូនឯងទៅទៅវិញសិនណាទៅតាចាំមើលចាំចែសេរ៉េនេះគិតគូជាមួយប្តីហើយមើលអត់លុយអត់កាក់មែនណែចែឲ្យម្នាក់20000ធ្វើសហុយទៅវិញអូនតា ទៅចែមកពីព្រៃវែងមក20000ហ្នឹង បានលុយណាប្រណិតពោះ អូយយកទៅសិនទៅធ្វើសហុយទៅផ្ទះវិញទៅចាំចែឲ្យតាមក្រោយទៀតទៅទៅទៅសិនទៅតាមតា ហើយបងឯងនេះពេលតនេតនេអីអាសាចូលលេងខ្ញុំផង កុំភ្លេចចូលលេងអូនហ្នឹងណាបងអូនហើយនឹងកូនចាឬនៅ មានអ្នកចាប់ យកអាប្តីទៅកង់ឡានអញ្ចឹងអីទៅតំណាក់ខ្លួនតំណាក់អីហា អូយអូអូ តិចអត់ដឹងហ៎បងប្អូនក្នុងមួយខែ DAS 8X ដាក់រង្វាន់888ដុល្លាររហូតដល់300រង្វាន់បើគិតទៅក្នុងមួយថ្ងៃ10រង្វាន់បាត់ទៅហើយមួយ DAS ទាំងអស់គ្នាបើសិនបើត្រូវរង្វាន់888ដុល្លារថ្ងៃនេះតើគួរធ្វើអីមុនគេគួរផឹកឲ្យស្វាងហើយមានឱកាសទទួលបានកាដូពី DAS 8X ស្មើនឹងទឹកប្រាក់888ដុល្លារ10រង្វាន់ជារៀងរាល់ថ្ងៃតែបើសំណាងមានឱកាសឈ្នះដល់រង្វាន់ធំ8888ដុល្លារក៏ថាបានដែរក្រៅពីរង្វាន់លុយសុទ្ធយើងក៏មានឱកាសឈ្នះជាមួយនឹងរថយន្តកោះកេះ Mitsubishi Xpander ស៊េរីថ្មីម៉ូតូ Honda Dream ទូរស័ព្ទម៉ាក Samsung Galaxy A55 ស៊េរីថ្មីស៊ីវិល័យជារៀងរាល់ថ្ងៃបងប្អូនមានដឹងអត់ថា DAS ជំនួយក្នុងការបើកបរបានយូរជាងគេនៅពេលដែលបងប្អូនងួយគេងនិងត្រូវការស្មារតីរឹងមាំក្នុងការផ្ដោតអារម្មណ៍ជំនួយការប្រសាទជាស្រវឹងបានលឿនជាងគេដោយផ្សំពីយិនសិនកម្រផ្ដល់ជូននូវធម៌ពលភ្លាមៗនៅពេលដែលបងប្អូនអស់កម្លាំងនិងនឿយហត់ DAS ភេសជ្ជៈបើកម្លាំងខ្លាំងលេខ1។